វេននយោបាយនិស្សិតគុំនឹងបង្ហាញចលនាពីកិច្ចប្រជុំផ្លាស់ប្តូរផែនការឆ្លើយតបទៅនឹងគ្រោះមហន្តរាយដូចជាសូមជួយតាមបន្ទោសនាក្នុងកម្មវិធីកិច្ចប្រជុំនេះគឺកិច្ចប្រជុំធ្វើផែនការបឋមសម្រាប់លំហាត់គេហៅថាលំហាត់លើទីលានក្នុងខែក្រោយហើយគឺវាមានសារៈសំខាន់ខ្លាំងចំពោះមន្ត្រីកងរាជអាវុធហត្ថយើងខាងណាព្រោះថាលំហាត់នេះវាជួយពង្រឹងនៅសមត្ថភាព របស់កងរាជអាវុធហត្ថយើងដើម្បីឆ្លើយតបទៅនឹងសង្គ្រោះគ្រោះមហន្តរាយធម្មជាតិឬក៏សង្គ្រោះគ្រោះមហន្តរាយលក្ខណៈជាបង្កឡើងដោយមនុស្សផងដែរក្រៅពីនេះទៀតសារៈសំខាន់របស់វាមិនមែនតែការពង្រឹងសមត្ថភាពរបស់កងរាជអាវុធហត្ថយើងក្នុងការធ្វើការប្រតិបត្តិការសង្គ្រោះគ្រោះមហន្តរាយទេគឺពង្រឹងការតំណែងតំណងរងវាងបណ្ដាអង្គភាពឬក៏ស្ថាប័នស៊ីវិលដែលពាក់ព័ន្ធជាមួយនឹង សហរដ្ឋអាមេរិកដែលជាដៃគូរបស់យើងនោះហើយដែលជាម្ចាស់ជំនួយថវិកាទាំងសម្ភារៈក្នុងការរៀបចំប្រជុំនេះអ្វីដែលយើងជជែកគ្នានេះយើងបានរកឃើញហើយថាយើងនឹងត្រូវបញ្ជូនតាមស្ថាប័នដែលកំពុងតែអនុវត្តការងារត្រៀមបង្ការឆ្លើយតបគ្រោះមហន្តរាយនេះត្រូវតែបញ្ជូនសមាជិករបស់ខ្លួនដែលមានសមត្ថភាពស្រាប់ដែលយើងបានបណ្ដុះបណ្ដាលហើយមករៀនបន្ថែម មករៀនបន្ថែមព្រោះរយៈពេលដែលយើងមកធ្វើសិក្ខាសាលារៀនសូត្រនឹងវាមានរយៈពេលពីអាទិត្យនោះនៅក្នុងខែ10អញ្ចឹងយើងនឹងមានប្រយោជន៍យើងកសាងបានសមត្ថភាពរបស់មន្ត្រីយើងដែលទទួលខុសត្រូវក្នុងការឆ្លើយតបគ្រោះមហន្តរាយចោះធ្វើការប៉ាន់ប្រមាណតម្រូវការការខូចខាតជាដើមឡើយវគ្គលំហាត់លើទីវិជ្ជាការដែលយើងគ្រោងនឹងធ្វើបន្ទាប់ពីកិច្ចប្រជុំធ្វើផែនការនេះ នឹងមានចំនួនដល់ទៅ160នាក់ហើយសមាជិកមន្ត្រីកងរាជអាវុធហត្ថទាំងនេះគឺជ្រើសចេញពីបណ្ដាកងពីបណ្ដារាជធានីខេត្តទាំង24នោះដើម្បីចូលរួមអញ្ចឹងនៅក្នុងចំនួនខេត្តរាជធានីហើយខេត្តមួយៗយើងជ្រើសចេញមន្ត្រីរបស់យើងអាវុធហត្ថរបស់យើង4រូបបាទក្នុង4រូបនោះគឺជាសិតតែជាប្រធានមេបញ្ជាការរងខេត្តឬក៏ប្រធានមន្ទី ប្រធានមន្ត្រីប្រតិបត្តិការខេត្តប្រធានមន្ត្រីព័ត៌មានប្រធានមន្ត្រីខាងសុខាភិបាលប្រធានមន្ត្រីវិស្វកម្មដើម្បីចូលរួមអញ្ចឹងឃើញថាអ្វីដែលយើងនឹងធ្វើនៅថ្ងៃខាងមុខគឺយើងនឹងបើកវគ្គមួយដែលមានរយៈពេល2 សប្តាហ៍ដើម្បីជជែកគ្នារៀនសូត្រពីគ្នាទៅវិញទៅមកក្នុងការធ្វើម៉េចសម្របសម្រួលឆ្លើយតបគ្រោះមហន្តរាយឲ្យមាន